អត្ថប្រយោជន៍ដ៏អស្ចារ្យ6យ៉ាងនៃក្រូចពណ៌លឿង1ជួយសម្រួលដល់ការរំលាយអាហារឲ្យបានលឿនដោយគ្រាន់តែយកប្រេងក្រូចពណ៌លឿងបន្តមួយដំណក់ក្នុងទឹករបស់អ្នកមុនពេលបរិភោគអាហារវានឹងជួយដល់ការរំលាយអាហារបានឆាប់រហ័សនិងជួយដល់ថង់ទឹកប្រមាត់ផងដែរ2ទឹកក្រូចលឿងនិងប្រេងក្រូចលឿងវាជួយសម្អាតប្រព័ន្ធឡាំផាតិកបើសិនជាអ្នកមានជំងឺផ្ដាសាយគ្រុនផ្ដាសាយឬមានហាមកូនកណ្ដុលទឹកក្រូចលឿងនិងប្រេងក្រូចលឿងនេះវាក៏វាផងដែរជួយឲ្យមានការបង្ហូរលាមកបានស្រួលប្រព័ន្ធឡាំផាតិកគឺជាផ្នែកមួយដ៏នៃប្រព័ន្ធសរសៃឈាមនិងជាផ្នែកមួយដ៏សំខាន់នៃប្រព័ន្ធភាពស៊ាំដែលរួមមានបណ្ដាញសរសៃដែលផ្ទុកសារធាតុរាវដែលហៅថាកោសិកាតម្រងនោមឈ្មោះទៅរកបេះដូងបាយអត្ថប្រយោជន៍នៃទឹកក្រូចលឿងស្រស់និងប្រេងក្រូចលឿងគឺជាភ្នាក់ងារជំរុញភាពស៊ាំតើអ្នកដឹងទេក្រូចគឺជាអាហារដែលសម្បូរវីតាមីន C ច្រើនបំផុតនៅក្នុងនៅលើភពផែនដីយើងគ្រាន់តែកាត់ពាក់កណ្ដាលក្រូចលឿងហើយច្របាច់ទឹកចូលក្នុងទឹកមួយកែវអ្នកនឹងទទួលបានស្ទើរតែពាក់កណ្ដាលនៃវីតាមីន C ប្រចាំថ្ងៃរបស់អ្នកដូច្នេះវានឹងជួយបង្កើនប្រព័ន្ធភាពស៊ាំរបស់អ្នកទី4វាជួយកាត់បន្ថយការរលាកដោយសារតែសារជាតិ glucosamine ប្រឆាំងនឹងការរលាកពីធម្មជាតិរបស់វាភាគច្រើននៃជំងឺនេះពេលបច្ចុប្បន្ននេះគឺដោយសារតែការរលាកជំងឺរលាកសន្លាក់ដែលជាការហើមនៃសន្លាក់ជំងឺរលាកពោះវៀនធំដែលជាការរលាកនៃពោះវៀនធំសំខាន់ដទៃទៀតរបស់ក្រូចលឿងទឹកជាពិសេសគឺវាមានរសជាតិជូរពីធម្មជាតិតើអ្នកដឹងទេឱសថបុរាណចិនឲ្យដឹងថារសជាតិជូរដែលពួកគេដឹងថាវាពិតជាជួយដល់ការបំបត្តិជាតិពុលក្នុងថ្លើម5ក្រូចលឿងនិងប្រេងក្រូចលឿងវាមានសមត្ថភាពក្នុងការប្រយុទ្ធនឹងការរលាកដូច្នេះប្រសិនបើអ្នកមានអាឡែស៊ីឬរលាកសួតរ៉ាំរ៉ៃដោយសារតែមានសារធាតុ quercetin ក្នុងក្រូចលឿងដូច្នេះវាជួយកាត់បន្ថយនៅការរលាកដូច្នេះមុននឹងក្រោយញ៉ាំអាហារបើកម្របដបប្រេងលឿងហើយដកដង្ហើមឲ្យវែងអ្នកនឹងរកឃើញភាពពិតប្រាកដនៃដែលវាជួយកាត់បន្ថយនៅការឃ្លានអាហារនិងជួយដល់បញ្ហាសុខភាពមួយចំនួនទៀតសម្បកក្រូចលឿងនិងប្រេងក្រូចលឿងវាមានផ្ទុកឌីលេមីណេតដែលត្រូវបានបង្ហាញថាអាចប្រយុទ្ធនឹងជំងឺមហារីកវាបានបង្ហាញថាវាមានជាមើល protective ដែលជួយព្យាបាលជំងឺមហារីកចំពោះអ្នកជំងឺដែលកំពុងធ្វើការព្យាបាលពិតប្រាកដណាស់ទទួលបានគុណប្រយោជន៍ពីប្រេងក្រូចលឿងនេះហើយវាជួយបញ្ជានៅការកាត់ជំងឺមហារីកមួយចំនួនផងដែរវាក៏ជួយដល់ក្នុងការសម្រួលទម្ងន់ជាមួយនឹងសារធាតុ delimenate និង quercetin វាពិតជាជួយដល់ការផលិតទឹកប្រមាត់ដែលជួយសម្រកនៅរាងកាយដែលធន់អរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះរហូតដល់ចប់សូមឲ្យអ្នកមានសំណាងល្អសុខភាពល្អ